បាទជាសួរបងប្អូនបាទនេះតបែកដែលយើងបបាវហើយយើងត្រូវការស្រោចទឹកវាអញ្ចឹងណាបាទនេះស្រោចទឹកវាអញ្ចឹងស្រោចទឹកវាមើលជាក់ស្ដែង2ថ្ងៃស្រោចម្ដងបាទ2ថ្ងៃយើងស្រោចទឹកម្ដងហ្នឹងហើយបាទហ្នឹងហើយកាមេរ៉ាជួយចាប់រូបភាពមកបាទអញ្ចឹងស្រោចសុំមកចិត្តទៅកាមេរ៉ាសុំមកចិត្តទេមកបាទសុំមកចិត្តតិចបង្ហាញបាទអញ្ចឹងយើងស្រោចវាមើលសំណើមនេះបាទកាលណាកូននេះវាស្ងួតវាធ្វើឲ្យអន់ដើមវាអាចថាមិនឲ្យវាជាប់អញ្ចឹងយើងត្រូវស្រោចទឹកវាជាប្រចាំបាទហើយដូចនេះអីដីរឹងហ្នឹងគឺមែនតើវាជាប់ណាកូននេះវាជាប់គ្នាហើយវាតជាប់គ្នាហើយយើងអាចចិត្តដល់ថ្ងៃយើងគ្រាវាហើយដូចខាងនេះអីបងប្អូនណាបាទហ្នឹងដូចនេះអីនេះបាទវីដេអូមុនខ្ញុំស្រាប់បង្ហាញការគ្រាសបកឲ្យនេះបាទនេះសំចិត្តនេះមកទៅនេះហើយខ្ញុំគ្រាសបកវាផ្ដាច់គ្នាណាបាទអញ្ចឹងយើងស្រោចទឹកដើម្បីឲ្យកូនសបាយដែលយើងតហ្នឹងវាកុំស្ងួតដីកាលណាស្ងួតដីវាធ្វើឲ្យអន់អញ្ចឹង2ថ្ងៃត្រូវម្ដងអញ្ចឹងទៅហើយមើលសំណាមជាក់ស្ដែងនេះស្រោចទឹកវាបាទចឹងបងប្អូនយើងសាកល្បងធ្វើមើលពង្រីកពូជដាំដូចនេះអីយើងដាំវាបែបនេះយើងបរិយពូជងាយណាបាទហើយណាមួយយើងប្រើជើងតម្រូវជាលក្ខណៈតបែកម្រេចបាទជើងតម្រូវបែកម្រេចបែបនេះធ្វើឲ្យកូនដំណាំយើងកូនតបែកហ្នឹងវាកូនត្រំនឹងអាកាសធាតុតាមបានតបែកម្រេចបងប្អូនជ្រាបណាតបែកម្រេចជាពេទ្យតបែកដែលវាធន់ធន់នឹងរោគធន់នឹងវាទៅបាទចឹងដោយតបែកនេះតជាមួយតបែកដៃបាំងបាទតបែកដៃបាំងដោយដៃការទុកបាទចឹងបងប្អូនមានតម្រូវការអីអាចទាក់ទងបានបាទអាចទាក់ទងបានពូជនេះដាំឆាប់ផ្លែបាទប៉ុន្តែមែនទែនទៅយើងមិនចង់យកឆាប់ផ្លែអីទេកាលណាពូជឆាប់ផ្លែគាត់ថាឲ្យចង់និយាយថាយើងមិនតន់ទុកផ្លែវាឲ្យច្រើនទេចាំអាយុវាបាន8ខែបាន10ខែមែនទែនទៅមួយឆ្នាំយើងចាំយកផលវាក៏បានដែរតែមុននឹងមួយឆ្នាំអាចទុកផ្លែក្រាំជក់បានយើងទុកតែងដើមវាល្អបាទតែងដើមវាល្អឲ្យវាមានសុខភាពល្អចាំត្រៀមយកផលវាចាប់ពីមួយឆ្នាំឡើងបាទតែមានប៉ុណ្្នឹងឯងជួបបងប្អូនអរគុណបាទអរគុណជម្រាបលាបងប្អូនបាទអរគុណច្រើនបាទ